លោកព្រះស្លាតាន់សុតចូលពីក្របក្រោយត្រឡប់វិញខណៈអេស៊ីមីឡាននាំមុខបន្ទុកដាច់កាន់តែឆ្ងាយពី Juventus ស្លាតាន់អ៊ីប្រាហ៊ីមូវិចរកបានក្របបាល់ពីក្របជួយឲ្យអេស៊ីមីឡានបន្ថែមគម្លាត3បន្ទុកនៅកំពូលតារាង Serie A ក្រោយយកឈ្នះ Cagliari ដោយលទ្ធផល 2-0បច្ចុប្បន្នអ៊ីប្រាហ៊ីមូវិចរកបានក្របបាល់13ក្របហើយពីការជួលលេង13លើកនៅរដូវកាលនេះខ្សែប្រយុទ្ធជនជាតិស៊ុយអែតបានរកក្របបាល់ពេលនឹងទីបើកឆាកនៅនាទីទី7នៃការប្រកួតបន្ទាប់មកកីឡាករវ័យ39ឆ្នាំរូបនេះរកបានមួយក្របទៀតនៅដើមតង់ទី2ដែលធានាជ័យជំនះសម្រាប់ AC Milan ទូអាឡិចស៊ីសាអែលមេខឺត្រូវបានបណ្ដេញចេញពីការប្រកួតជាមួយលទ្ធផលនេះបានជួយឲ្យ AC Milan បន្តឈរនៅកំពូលតារាង Serie A ជាមួយពិន្ទុ43និងគម្លាត3ពិន្ទុពីគូប្រជែង Inter Milan និង10ពិន្ទុពីក្រុមការពារជើងឯ Juventus ខណៈបរាជ័យនេះបានធ្វើឲ្យ Cagliari ឈរនៅលេខ17ដោយមានគម្លាតតែ1ពិន្ទុប៉ុណ្ណោះពីតំបន់ត្រូវកាត់ចេញនៅមិនទាន់ដើរចេញផ្លូវការផងតារាឆ្នាំអាសនល2រូបនេះកំពុងប្រជែងគ្នាយកអាវលេខ10របស់អូស៊ីលទៅហើយមេសិតអូស៊ីលប្រហែលនៅតែជាក ਲਾ កររបស់ក្រុមកំភ្លឹងធំអាសនលនៅឡើយទេប៉ុន្តែមេតរួមក្រុមរបស់គេហាក់កំពុងត្រៀមខ្លួនរួចជាស្រេចទៅហើយសម្រាប់ជីវិតដែលគ្មានវត្តមានក ਲਾ កករសញ្ជាតិអាល្លឺម៉ង់រូបនេះនៅឯទឹកដីអ៊ីមរ៉ាតតទៅទៀតជាក់ស្ដែងអូស៊ីលបានយល់ព្រមកាត់បន្ថយរយៈពេល6ខែនៅក្នុងកិច្ចសន្យាបច្ចុប្បន្នដែលនៅសេសសល់របស់គេដើម្បីអាចមានលទ្ធភាពទទួលបានកិច្ចព្រមព្រៀងចូលរួមជាមួយនឹងក្រុម Fernandbeck នៅក្នុងខែមករានេះគូរំលឹកផងដែរថាខ្សែបម្រើវ័យ32ឆ្នាំរូបនេះបានចូលរួមជាមួយនឹងក្រុមកំភ្លើងធំនៅក្នុងឆ្នាំ2013ហើយគេទទួលបានអាវលេខ10នៅក្នុងឆ្នាំ2018បន្ទាប់ពីការចាក់ចេញរបស់កីឡាករ Jack Wilshere ពីទឹកដីអ៊ីមរ៉ាតទៅមិនតែប៉ុណ្ណោះជាមួយនឹងការខិតជិតចាក់ចេញពីក្លឹបរបស់អូស៊ីលបានធ្វើឲ្យកីឡាករក្នុងក្រុមអាសនលមួយចំនួនកំពុងព្យាយាមប្រជែងគ្នាដើម្បីទទួលបានអាវលេខ10នេះមកធ្វើជារបស់ខ្លួនយ៉ាងណាមិញខ្សែប្រយុទ្ធអូបាមីយ៉ាងធ្លាប់បាននិយាយអំពីបំណងប្រាថ្នារបស់គេរួចហើយក្នុងការទទួលយកអាវលេខ10នេះស្របពេលដែលកីឡាករអាឡិចសេនដឺឡាកាសេតេក៏ចាប់អារម្មណ៍ផងដែរលើពីនេះឡាកាសេតេបានបង្ហោះរូបបែបលេងសាច់មួយនៅលើបណ្ដាញ Instagram ខ្លួនដែលវាហាក់បង្ហាញអំពីការប្រកាសជាផ្លូវការចំពោះការចាក់ចេញរបស់អូស៊ីលទៅកាន់ប្រទេសទួរគីផងដែរដោយបញ្ជាក់ពីចេតនារបស់គេដែលចង់បានអាវលេខ12ខ្សែបម្រើរូបនេះដោយឡែកខ្សែប្រយុទ្ធសញ្ជាតិបារាំងរូបនេះថែមទាំងបានសរសេរ caption នៅលើ post ដែលភ្ជាប់ជាមួយនឹងរូបភាពរបស់គេរួមជាមួយនឹងអូបាមីយ៉ាងថានៅពេលដែលអ្នកទាំងពីរចង់បានអាវលេខ10ដូចគ្នាNeville ជឿជាក់ថា Manchester United នាំយក The Big Mouth គឺដើម្បីបំរុងទុកចំនួនកីឡាកររូបនេះដែលអាចចាក់ចេញលោក Gary Neville បានសារភាពថាការសម្រេចចិត្តចុះហត្ថលេខាលើកីឡាករ Donny van de Beek ជាមួយតម្លៃ40លានផុនរបស់ក្លឹបបេសាយក្រហម Manchester United ដោយសារតែពួកគេធ្លាប់រំពឹងថាផលផកបាននឹងត្រូវចាក់ចេញប៉ុន្តែទោះជាយ៉ាងណាផកបាហាក់កំពុងបង្ហាញពីភាពសំខាន់របស់គេឡើងវិញនៅប៉ុន្មានប្រកួតចុងក្រោយនេះដោយសារតែការវិលមករកទម្រង់លេងដ៏ល្អប្រសើរវិញពលគឺចាប់តាំងពីការលើកឡើងរបស់ទីភ្នាក់ងារលោកមេណូរីយ៉ាឡាដែលបានអះអាងកាលពីខែធ្នូថាអាជីពរបស់ខ្សែបម្រើរូបនេះនៅឯទឹកដីអ៊ុលត្រាហ្វតត្រូវបានបញ្ចប់ហើយហើយយ៉ាងណាមិញជើងចាស់លោកការីណាវីលនៅតែរំពឹងថាអនាគតរបស់ផកបានៅក្នុងក្រុម Manchester United នៅតែមានភាពស្ថិតស្ថេរបើទោះបីជាការមិនដល់របស់ Van de Beek អាចជាសញ្ញាមួយនៃការផ្លាស់ប្ដូរដែលអាចកើតមាននៅថ្ងៃមុខក៏ដោយលើពីនេះលោកការីណាវីលនិយាយនៅលើកញ្ចក់ទូរទស្សន៍ Sky Sport ថាវាខ្លាចជារឿងគួរឲ្យចាប់អារម្មណ៍មួយដែលបានកើតឡើងដូចជាការចុះហត្ថលេខារបស់ Van de Beek មកប៉ុន្តែខ្ញុំនៅតែមិនយល់អំពីការសម្រេចចិត្តនេះនៅឡើយវិហាក់ដូចជាការត្រៀមទុកមួយរបស់ក្លឹបអញ្ចឹងសម្រាប់នរណាម្នាក់ដែលអាចនឹងចាក់ចេញលោកបានបន្ថែមទៀតថាខ្ញុំគិតថាក្រុម Manchester United កំពុងរៀបចំសម្រាប់នរណាម្នាក់ដែលនឹងត្រៀមចាក់ចេញឬប្រហែលផលប្រកបាអាចនឹងចាក់ចេញដូច្នេះពួកគេបានចុះហត្ថលេខានាំយក Van de Beek មកដើម្បីអាចត្រៀមទុកសម្រាប់ទទួលដូករំលែកនេះជំនួសឱកាសមានរបស់ Sadio Mane ដើម្បីរកក្របបាល់បានហើយតែបែរជាអញ្ញាកណ្ដាលផ្លុំកញ្ចែបញ្ចប់តង់មុនពេលទៅវិញវាហាក់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលខ្សែប្រយុទ្ធ Sadio Mane ស្ទើរតែអាចរកក្របបាល់បញ្ចូលទីឲ្យក្រុមហុងក្រហម Liverpool បានទៅហើយស្រាប់តែលោកអញ្ញាកណ្ដាល Paul Tierney បានសម្រេចចិត្តផ្លុំកញ្ចែបញ្ចប់ការប្រកួតតង់ទី1មុនពេលវេលាកំណត់ទៅវិញ
ជាក់ស្ដែងកីឡាករសេនេការូបនេះបានរត់ពីក្រោយខ្សែការពារ Victor Lindelof និងកីឡាករ Aaron Van Bissaka បន្ទាប់ពីការបោះបាល់យ៉ាងល្អពីចម្ងាយដើម្បីឈានទៅរកការបញ្ចូលទីប៉ុន្តែត្រូវបានលោកធានីផ្លុំកញ្ចែបញ្ចប់តង់ទី1ភ្លាមៗបើទោះបីជាពេលនៅសល់5នាទីទៀតក៏ដោយមិនតែប៉ុណ្ណោះខ្សែមរតជាកូអាល់កាន់តារ៉ាក៏បានបង្ហាញពីភាពភ្ញាក់ផ្អើលចំពោះការសម្រេចចិត្តនេះផងដែរខណៈរូបគេថែមទាំងបានធ្វើការសាកសួរទៅកាន់អាជ្ញាកណ្ដាលនេះទៀតផងបន្ទាប់ពីបញ្ចប់ការប្រកួតតង់ទី1នោះគួរបញ្ជាក់ផងដែរថានេះគឺជាឱកាសមាសមួយសម្រាប់លីវើពូលដើម្បីអាចទទួលបានជ័យជំនះទៅលើក្រុម Manchester United ហើយឡើងទៅឈរនៅកំពូលតារាងលីគវិញបន្ទាប់ពីពួកគេបានបរាជ័យមិនអាចរកគ្រាប់បាល់បាននោះឡើយក្នុងការប្រកួត3លើកចុងក្រោយមកនេះរកឃើញក្រុមដំបូងដែលគ្រងជើងឯកពានរង្វាន់ Maradona Cup បូកាជូនីបានគ្រងតំណែងជើងឯកពានដេកូអាមែនដូ Maradona Cup ដំបូងគេបង្អស់ក្រោយពីបានយកឈ្នះ Benfield 5-3 ដោយការសុតបាល់ពេលនឹងទីកាត់សេចក្តីលោក Maradona បានបាត់បង់ជីវិតនៅខែវិច្ឆិកាហើយអាសង់ទីនបានផ្លាស់ប្តូរឈ្មោះពីលីខាមដើម្បីជាការផ្តល់កិត្តិយសនិងឧទ្ទិសទៅដល់វិញ្ញាណក្ខន្ធរបស់លោកដែលធ្លាប់ជាកីឡាកររបស់បូកាជូនីផងដែរបូកាមានឱកាសរកបានក្រាប់បាល់នៅមុខដោយកីឡាករ Edwin Carmona ប៉ុន្តែ Lucino Lolo រកបានមួយគ្រាប់តាមស្មើវិញនៅចុងម៉ោយឲ្យក្រុម Benfield ស្របពេលដែលកីឡាករ Emmanuel Mas របស់បូកាត្រូវបានបណ្ដឹងចេញពីការប្រកួតទោះជាយ៉ាងណាក្តីបូកាធ្វើបានល្អចំពោះការសុតបាល់ពេលណាទីដោយពួកគេសុតចូលទាំង5គ្រាប់ខណៈចុច Rodriguez សុតមិនបានសម្រេចមួយគ្រាប់ឲ្យក្រុម BenfieldNavas ជាប់លេខ2ក្នុងនាមជាអ្នកចាំទីដែលមានអត្រាសង្គ្រោះបាល់បានច្រើនបំផុតធ្លាប់ជោគជ័យនឹងឈ្នះពានរង្វាន់ជាច្រើនជាមួយក្លឹប Real Madrid នៅអេស្ប៉ាញអ្នកចាំទី Keylor Navas បានបន្តការលេងនៅកម្រិតខ្ពស់ជាមួយក្លឹប Paris Saint-Germain ដែលតាមការសិក្សាបង្ហាញថាកីឡាកររូបនេះអាចសង្គ្រោះបាល់បានច្រើនជាងអ្នកចាំទីណាណាទាំងអស់បន្ទាប់ពីមានឈ្មោះនៅក្នុងបញ្ជីកីឡាករល្អបំផុតប្រចាំទស្សវត្សរ៍របស់ IFFA រួចមកតាមការស្រាវជ្រាវថ្មីមួយពីលើកហ្វីបបានជ្រើសយកកីឡាករជនជាតិកូស្តារីការូបនេះជាអ្នកចាំទីល្អបំផុតមួយរូបនៅទ្វីបអឺរ៉ុបមានតអ្នកចាំទី Jean Oblak តែម្នាក់ប៉ុណ្ណោះដែលអាចសង្គ្រោះបាល់បានច្រើនបំផុតពោលគឺបាន 87.5% ខណៈ Navas ធ្វើបាន 84.4% ហើយអ្នកចាំទី Anthony របស់ក្លឹបបារាំងឌីជុនស្ថិតនៅលេខរៀងទី3មានស្ថិតិ 80.5%ការមកដល់របស់អ្នកចាត់ការក្លឹបរបស់ Paris Saint-Germain លោក Mauricio Pochettino បានធ្វើឲ្យមានចចាមអារម្មណ៍ថាអតីតកូនក្រុមរបស់លោកដែលបច្ចុប្បន្នជាប្រធានក្រុម Tottenham Hotspur គឺកីឡាករ Hugo Lloris អាចត្រឡប់ទៅប្រទេសកំណើតរបស់ខ្លួនវិញជំនួស Navas ប៉ុន្តែវាជាការពិបាកចិត្តមួយបើផ្អែកទៅលើស្ថិតិការប្រកួតបច្ចុប្បន្នរបស់ Navas ដោយអតីតអ្នកចាំទីរបស់ Real Madrid រូបនេះអាចរក្សាសំណាញ់ទី clean sheet បាន10ប្រកួតដែលស្ថិតិនេះល្អជាងកាលពីរដូវកាលមុនដែលគេរក្សា clean sheet បានតែ1លើកប៉ុណ្ណោះពីការលេង21ប្រកួតកាលពីរដូវកាលមុន។